Som chui picharna ptuk ka rikun yang chah dai pi somnak mahachon neak niyum leng bandan songkom Facebook. Krau krom mong sai mu krom lot somdai neu ti wat aram muay kon lain. ថ្មីៗនេះផ្ទុះការរិះគន់ប្រងព្រឹត្តពេញបណ្ដាញសង្គម Facebook ក្រោយមានវីដេអូនិងរូបភាពមួយចំនួនត្រូវបានចែកចាយដែលបង្ហាញពីសកម្មភាពមងសាយមួយក្រុមមកលោតសម្ដែងនៅក្នុងទីវត្តអារាមមួយកន្លែងបន្ថែមពីលើនោះវីដេអូនិងរូបភាពនេះទៀតសោតក៏បានបង្ហោះនៅលើគណនី Facebook របស់ភិក្ខុមួយអង្គថែមទៀតផងដែលធ្វើឲ្យមហាជនជាច្រើនកាន់តែរិះគន់ខ្លាំងឡើងផងដែរ យ៉ាងណាមិញបើយោងតាមការបង្ហោះនៅលើគណនី Facebook របស់ភិក្ខុសុភមិតោផលសុភាបានឲ្យដឹងថាការលោតមងសាយនោះបានធ្វើឡើងនៅថ្ងៃទី23ខែមិថុនាឆ្នាំ2022នៅវត្តព្រៃបង្គងភូមិព្រៃបង្គងប៉ុន្តែមិនបានបញ្ជាក់ថាការលោតមងសាយនោះធ្វើក្នុងកម្មវិធីអ្វីនោះទេវីដេអូនិងរូបភាពនេះត្រូវបានមហាជនជាច្រើនបានរិះគន់និងបានសម្ដែងការមិនពេញចិត្តផងដែរ ខណៈការសម្ដែងលោតមងសាយនេះជាទម្រង់ប្រពៃណីវប្បធម៌បុរាណចិនតែបែរជាមកលោតសម្ដែងក្នុងទីវត្តអារាមដែលជាទីកន្លែងគោរពសក្ការៈបូជារបស់ព្រះពុទ្ធសាសនាទៅវិញដែលជាប្រការមួយខុសពីក្បួនច្បាប់ដែលមិនអាចទៅទួយកបាននាងខ្ញុំអានស្រីណែតពី Swift News និង Best TV សូម Like និង Subscribe Channel YouTube Best TV Cambodia